អរតន្ទឹមនឹងវិធានការនៃការកំណត់ភូមិសាស្ត្រនៃភូមិចំនួន5នៃសង្កាត់លេខ4ក្រុងប្រសೇនុខេត្តប្រសೇនុជាតំបានក្រហមហីនោះរដ្ឋបាលខេត្តប្រសೇនុក៏បានស្នើសុំបាទកំឡុងបន្តថែមទៀតបាទដើម្បីចូលរួមប្រតិបត្តិការនៅក្នុងការបတ်គត់ភូមិសាស្ត្រនៃសង្កាត់លេខ4ភូមិ5សង្កាត់លេខ4ក្រុងប្រសೇនុអេដាមអេដាមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយន្តពលខេមរៈភូមិន្ទ នឹងជាមេបញ្ជាការកងទ័ពជើងគោកបានបញ្ចេញកម្លាំងទ័ពតាមការស្នើសុំរបស់រដ្ឋបាលខេត្តប្រសេនុក្នុងក្រីដែលខេត្តត្រូវបတ်គប់ចាប់ពីម៉ោង0ថ្ងៃទី23ខែមេសាអដាមសនីឯកហ៊ុនម៉ាណែតបញ្ជាក់ថាបានបន្ថែមថាកម្លាំងរបស់កងទ័ពជើងគោកដែលត្រូវចូលរួមក្នុងប្រតិបត្តិការនេះគឺរួមមានកម្លាំងប្រតិបត្តិការសកម្មខេត្តប្រសេនុនិងកម្លាំងរបស់កងពលតូចផ្កាជើងលេខ បាទខ31ចំណុះយុទ្ធភូមិភិកទី3អាជ្ញាធរខេត្តប្រេសេនុបានចេញសេចក្តីសម្រេចស្តីពីការបិទគុកភូមិសាស្រ្តក្រុងប្រេសេនុខេត្តប្រេសេនុដែលជៀសតម្បន់មានការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលចាប់អនុវត្តពីម៉ោង0ថ្ងៃ23មេសា បានរហូតដល់ថ្ងៃ6ឧសភាក្នុងគោលបំណងដើម្បីធានាដល់ប្រសិទ្ធភាពនៃការគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺ Covid-19 នៅភូមិសាស្ត្របាត់ខ្ទប់នឹងមិនឲ្យមានការរាលដាលទៅដល់តំបន់ផ្សេងទៀតសូមជំរាបដែរថានៅក្នុងការអនុវត្តវិធានការបាត់ខ្ទប់នេះកណៈបញ្ជាការ ឯកភាពខេតបានប្រើប្រាស់កម្លាំងមានស្នងការដ្ឋានนครបាលខេត្តមានបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តតំបន់ប្រតិបត្តិការសឹករងខេត្តប្រសೇនុគមូលដ្ឋានសម្បត្តិយុគធានนครបាលការពីព្រំដែនទឹកនិងកងពលតូចថ្មើរជើងលេខ31នៃយុទ្ធភូមិភាគទី3ដើម្បីបង្កើតក្រុមការងារប្រចាំការក្នុងភូមិសាស្ត្រដែលត្រូវបានបដិគប់សម្រាប់តទៅបន្ទុកនិងសម្រពសម្រួលលើការងារចាំបាច់មានការងារផ្នែកសន្តិសុខនិងស្តាប់ធ្នាប់សាធារណៈការងារត្រួតពិនិត្យនិងគ្រប់គ្រងទីកន្លែងលក់ គោលប ਹਾ ហាងទំនិញនឹងការផ្គត់ផ្គង់ទំនិញការងារតកតងនឹងការអនុវត្តវិធីនឹងការសុខាភិបាលជាអាចការយកសម្ណាក់ការធ្វើចតល័យស័កការព្យាបាលជំងឺ Covid-19 រួមទាំងការស្របស្រួលឲ្យពលរដ្ឋច័បវ៉ាសាំងនឹងការងារផ្ដាល់សេវាសុខាភិបាលទូទៅនៅក្នុងភូមិសាស្ត្រនៃការបិទគប់នេះអញ្ចឹងរដ្ឋបាលខេត្តប្រសេនុមិនត្រឹមតែកំណត់ភូមិសាស្ត្រនៃភូមិចំនួន5សង្កាត់លេខ4ក្រុងប្រសេនុជាតំបានក្រហមនោះទេគឺបិទគប់ ក្រុងព្រះសីហនុទាំងមូលហើយតន្ទឹមនឹងក៏ញែកយកភូមិ5នៃសង្កាត់លេខ4ក្រុងព្រះសីហនុនឹងជាតំបន់ក ᅥ ំហតែទៀតបាទអញ្ចឹងទេជាបទពិសោធន៍នៅរាជធានីភ្នំពេញបាទបន្ទាប់ពីបិទគុកភូមិសាស្រ្តរាជធានីភ្នំពេញនៅតែមើលឃើញពីស្ថានភាពនេះការឆ្លងរបេះរបស់ បាទពេះវិលពេះកាលអញ្ចឹងក៏ឈានទៅកំណត់តំបន់ដែរដែលផ្ដុះខ្លាំងជាងគេដែលប្រឈមខ្លាំងជាងគេត្រូវកំណត់បិទជាតំបន់ក្រហមសំបីតាការចាក់ចេញទៅផ្ទះសំបីតាការលក់ដូរសំបីតាផ្សារនឹងគឺត្រូវបានផ្អាកជាបដិសន្ធិគឺសុំឲ្យបងប្អូនប្រជាពលរដ្ឋអឺនៅក្នុងផ្ទះក្នុងរយៈពេលកំណត់របស់អាជ្ញាធរហើយចំពោះមហូបអាហារនិងគ្រឿងឧបភោគបរិភោគនោះគឺស្រួលដោយរដ្ឋយន្តចល័តរបស់ក្រសួងពាណិជ្ជកម្មក្នុងការលក់ជូនដល់បងប្អូនក្នុងតំបន់ទីបបាទជើងទីផ្សារនោះបាទ